សួស្តីអ្នកនរគ្នាឥឡូវយើងបានមកដល់ឆ្នេរអូត្រេះហើយហើយយើងក៏បានញ៉ាំបាយក៏បាន check in អីរួចហើយអស់ដែរតិចទៀតយើងនឹងធ្វើដំណើរទៅកំពង់ផែស្វាយតែម្ដងចង់ទៅតាមពុកនេះតបទៀតសម្រាប់តាមទាំងអស់គ្នាលោកគូដែលគាត់នៅកំពង់ផែនេះគាត់ចង់ទៅតាមតាមទស្សនាវីដេអូបន្តិចជួយហើយបច្ចុប្បន្ននេះគឺជើងនិយាយគឺរហូតដល់ដល់ឲ្យបានខ្លាំងមកទំនិញហ្នឹងគាត់ទៅបានទូនឹងពេញជើងអែស្មូតដល់ពេញយូរយូរតិចអែស្មូតដល់ទូពេញអញ្ចឹងគាត់ទៅបើកទូបានមួយចំណែកទៀតផងដែរពីមុនអត់ដឹងទេសោះតែឥឡូវយើងអាចដឹងស្វែងយល់